ជីវិតមនុស្សណាម្នាក់ម្នាក់ហ្នឹងណាគឺជាហ្គេមដោះកងទុករបស់វិញ្ញាណអត់មានអញទេអត់មានអញអត់មានអារម្មណ៍អារម្មណ៍មានខ្លួនជាសត្វទេគឺជាហ្គេមគិតដោះហេតុផលរបស់វិញ្ញាណទេនៅក្នុងខ្លួនមនុស្សអត់មានអញទេអញគឺស្អីគឺអារម្មណ៍មានខ្លួនជាសត្វមានខ្លួនជាសត្វអារម្មណ៍មានខ្លួនជាសត្វអញនឹងស្អីអញនឹងគឺអារម្មណ៍មានខ្លួនជាសត្វវាអត់មានអញមានខ្លួនជាសត្វនោះទេវាមានតែវិញ្ញាណមកលេងហ្គេមដោះកងទុកបដិចសមុបាទអញ្ញត្តិអញនឹងតែអញនឹងជាស្អីអញ្ញត្តិនឹងគឺស្អីអញ្ញត្តិនឹងគឺស្អីដែលហែងត្រូវរោត្រូវគិតរោអញជាស្អីតើអញជាស្អីជីវិតហ្នឹងគឺសម្រាប់លេងហ្គេមហ្នឹងលេងហ្គេមដោះកងទុកហ្នឹងអញ្ញត្តិអញហ្នឹងតើអញនឹងជាស្អីយល់ទេអញ្ចឹងបានប្រពុតប្រាប់ថាស្ដាប់ការសំដែងធម៌របស់ប្រពុតហ្នឹងកើតបញ្ញាបញ្ញាហ្នឹងឲ្យនាំសត្វទៅលើមិនធ្វើបន់ឡើងឋានសួគ៌ទេធ្វើបន់ឡើងឋានសួគ៌ឲ្យហែងសម្គាល់ក្នុងចិត្តឲ្យមើលតើឲ្យមានអញហ៎មានអារម្មណ៍អញហ៎អានោះទៅនរោឲ្យតែមានអារម្មណ៍អញទៅនរោចាញ់ហ្គេមហួរហ្គេមនេះជាហ្គេមគិតហេតុផលរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងជាហ្គេមគិតហេតុផលរបស់អារម្មណ៍គិតហេតុផលដល់គិតហេតុផលវិមានភាគី2ហេតុផលហេតុផលម្ដងម្នាក់បើហែងជេរគេហែងចោទគេថាអញ្ចេះថាអញ្ចោះបើសិនណាជាហែងចោទនោះវាខុសវាត្រូវហែងនោះខុសយល់ទេហេឲ្យតែមានអញអត់ខុសទេមានកផារីអាសាំងលេងអត់ទេនឹងអញមួយអត់ខុសទេអញ្ចឹងបានយ៉ាណិតវាថាទៅដូចមកអាក្តោស្រោមៀងអីក៏ដប់ឥឡូវអញយកខុស9ចោះហើយឲ្យខុសមួយផងមើលក៏មិនខុសសោះអញ្ចឹងព្រោះវាមានអារម្មណ៍អញយកអញខុសមិនបានវាអត់យកទេយល់ទេគំថាខ្មែរអាមេរិកកាំងក៏ដោយបារាំងក៏ដោយអាណាក៏ដោយទូទាំងក្នុងលោកហ្នឹងគ្មានអត្តាទេយល់ទេសត្វតែហ្គេមដោះហេតុផលរបស់វិញ្ញាណទាំងអស់ប៉ុន្តែដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងហ្គេមដោះហេតុផលរបស់អារម្មណ៍ហ្គេមគិតហេតុផលរបស់អារម្មណ៍យល់ទេគិតយ៉ាងម៉េចក៏ដោយដំបូងដៃត្រូវគិតឲ្យបានអារម្មណ៍អត់អញមុនសិនបានគិតហេតុផលបានយល់ទេតែអត្តាមុនហើយអារម្មណ៍មានខ្លួនជាសត្វហើយអានឹងអារម្មណ៍អញអានឹងអារម្មណ៍អត្តាអារម្មណ៍មានខ្លួនជាសត្វតែអារម្មណ៍មានខ្លួនជាសត្វហើយគិតហេតុផលបានទេយល់ទេធ្វើស្អីស្អីទាំងអស់គឺតាក់ទងតែនឹងអញបើបានប្រយោជន៍មកអញធ្វើបើអត់បានប្រយោជន៍អញអត់ធ្វើអានឹងមានខ្លួនជាសត្វហើយយល់ទេហើយមានខ្លួនជាសត្វហើយយកមកទុកគិតហេតុផលដោះកងទុកបដិចសមុបាទអាហើយបើដោះរួចហើយដោះថ្នាក់ទធិរួចហើយនៅសល់តែឧបទានហើយរស់ក្នុងលោកីយ៍បន្តទៅទៀតហើយត្រូវចេះគិតហេតុផលយល់ទេត្រូវចេះគិតហេតុផលត្រូវចេះស្ដាប់ហេតុផលគេជាពាក់លុយគេថាស្អែកខាងស្អែកមួយឆ្នាំក្រោយសងដល់ពេលគេមិនបានសងត្រូវចេះស្ដាប់ហេតុផលគេព្រោះបើសិនណាជាភាគីយើងមិនយើងទេវាអត់មានយើងផងនោះភាគីខាងយើងសត្វវិញ្ញាណអស់គ្នាភាគីខាងវិញ្ញាណ A ភាគីខាងវិញ្ញាណ B បើភាគីខាងយើងដូចតែគេអញ្ចឹងណាវាដូចតែគ្នានោះបើយើងធ្លាក់ក្នុងស្ថានភាពគេនោះចោលប្លន់ដូចគ្នាបានអីសងគេបើវិញ្ញាណវាគិតទាំងសងខាងណាយល់ទេ
បើអាត្មាអញអាត្មាអញហ្នឹងមានតាពាកណាតិចមានអារម្មណ៍ថាមានសត្វយល់ទេតែក្នុងអារម្មណ៍ហ្នឹងមានសត្វគិតឡើងចេញទៀតភ្លាមភ្លាមហ្នឹងក្នុងពេលដែលខ្លួនឯងមានអារម្មណ៍ថាសត្វហ្នឹងគិតឡើងចេញភ្លាមយល់ទេទៅលឹកគិតឡើងវិញអញគឺជាវិញ្ញាណយល់ទេអញគាត់ជាពាកទេបណ្ណតាមពិតគឺភាគីភាគីភាគីខាងអាណែឧទាហរណ៍ថាអញហ្នឹងណាយកថាភាគីខាងកចុះគេភាគីខាងខបណ្ណភាគីទាំងពីរហ្នឹងវិញ្ញាណទាំងពីរបើភាគីខាងកហ្នឹងជាភាគីខាងខវិញដូចតែគ្នាហ្នឹងបើយើងអត់បើយើងក្របើយើងលំបាកបើយើងគេប្លន់លុយយ៉ាងទៅបានឲ្យសងគេយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលតកវិជាតកគិតតកតកនឹងគឺហេតុផលយល់ទេគិតតករបស់វិញ្ញាណរកមើលថាតើអញជាស្អីហ្គេមគិតហេតុផលតករកមើលថាអញជាស្អីយល់ទេមិនដឹងអាណាទេបកកើតទៅអាណាបកកើតនោះខ្ញុំថាអស្ចារ្យណាយល់ទេវាបកកែគិតតកមែនតើវាចេះយកមកគិតតកហ្នឹងឲ្យយើងច្រឡំឲ្យពេញស្រុកពេញសុំយល់ទេហើយមានសត្វនៅក្នុងនគរកដាលហ្នឹងណាដែលមានឱកាសអាមេរិកអឺរ៉ុបអូស្ត្រាលីអូទ្រីសអូត្រាំងឯនោះថាអត់ទាំងអស់ទួអំយ៉ងហើយស្គាល់ទួអំយ៉ងហ្នឹងទួកប៉ិកប៉ុកទួបន្តបសំគេកាប់ដាវអាទួឯងនៅពីមុខអាទួពីក្រោយទួបន្តបសំយល់ទេអាមេរិកអូស្ត្រាលីទួបន្តបសំហ្នឹងបរាំងហ្នឹងយល់ទេទួកប៉ិកប៉ុកទួកានមកចន់រក់កានមកចន់រក់អត់គេអត់ទ្រាប់ផងកាន់មករាប់ផងសាច់រឿងវាធំនៅនគរកដាលណាយល់ទេអ៊ីស្រាអែលប៉ាឡេស្ទីននេះគេមិនរាប់ផងយូយូតំតំចូលមកកដាលមួយយល់ទេប្រពន្ធថាកន្លែងល្ងឹតមកភ្លឺមួយអាកន្លែងខ្លះពីភ្លឺទៅល្ងឹតវិញអាខ្មែររត់ទៅនៅអូស្ត្រាលីរត់ទៅនៅអូទ្រីសរត់ទៅនៅហង់គ្រីនោះរត់ទៅនៅអាមេរិកនោះគេមោទនភាពណាស់ហើយគិតទៅបើងាប់ទៅឲ្យសូន្យណាវាអត់អីទេយល់ទេបើងាប់ទៅឲ្យកើតមកវិញក៏អត់អីដែរបើនឹងងាប់ហើយទៅហ្មងណាសាងនឹងហើយជីវិតមនុស្សជាជីវិតសាងណាសាងរួចហើយសោយសោយរួចហើយអស់កម្មមកសាងវិញមកជួបអាមេរិកជួបអីទៅទៀតទៅមកយល់ហើយអារម្មណ៍គិតយល់គឺយើងជាវិញ្ញាណយល់ហើយអារម្មណ៍គិតយល់ប៉ុន្តែអារម្មណ៍ពលត្រូវកាត់ទៅឈឺអត់បាយទៅឈឺធ្លាក់នរោទៅក្តៅហើយគិតមិនអារម្មណ៍គិតយល់គឺយើងគឺជាវិញ្ញាណទេប៉ុន្តែអារម្មណ៍ពលត្រូវឈឺហើយអញ្ចឹងបានអាមេរិកក៏ធ្លាក់រក់ដែរយល់ទេបារាំងក៏រក់ដែរអូសាលីនក៏រក់ដែរយល់ទេព្រោះវាអីថាអត់មានអាណាមួយអាចដឹងតែខ្លួនឯងជាវិញ្ញាណដោយអត់មានបានស្ដាប់ការសំដែងធម៌របស់ព្រះពុទ្ធឬរបស់ព្រមរសាលោកទេអត់មានអាណាមួយអាចមានអារម្មណ៍ថាខ្លួនឯងជាវិញ្ញាណហ្នឹងដល់គ្មានស្ដាប់ធម៌ដែលប្រពុតបុយលហ្នឹងឬព្រមនសាលោកបុយលទេសុខខ្មែរក៏ដែរគំថាខ្ញុំសង្ហើយខ្ញុំធ្វើតែល្អទេខ្ញុំមិនយល់ធម៌មិនអីទេប៉ិនខ្ញុំធ្វើល្អអាចចេញមកពីអារម្មណ៍អញហីយល់ហើយដោយប្អូនអញហីហៅល្អអីលុយសល់ប្រហែលសល់ប្រហែលលានហ្នឹងទុកអូទុកយល់ហើយដៃគឺមកកូនគឺមកទុកតែខ្លួនវាចិត្តអងឯងងាប់ហើយបងអូនអញតា2ឆ្នាំទេហើយទុកវាទុក
វិញហ៎អារម្មណ៍វង្វេងថាខ្លួនឯងជាសត្វយល់ទេគិតហេតុផលអីមិនចេញយើងកុំយកអារម្មណ៍យើងដែលយើងស្ដាប់ធម៌យល់ដឹងថាខ្លួនយើងជាវិញ្ញាណណាហើយយើងយកទៅថឹងអារម្មណ៍វាណាអត់ទេយើងចិត្តទៅប្រាប់វាថាងាប់ទៅយកទៅមិនបានវាថាវាដឹងហើយមានអ្នកងាប់យកទៅបានទេប៉ុន្តែឃើញវាຕົកយល់នេះសបញ្ជាក់ឲ្យឃើញថាវាអត់ដឹងទេយល់បើអញអញគិតដឹងថាខ្លួនអញជាវិញ្ញាណហើយសបកមួយຕົកឲ្យវិញ្ញាណនឹងប្រើមិនសបកនឹងជាអញទេអស់សកាយអតិថិយល់ទេអញដឹងថាអញជាវិញ្ញាណសបកមួយគាត់ថាຕົកឲ្យវិញ្ញាណនឹងប្រើដល់ពេលអញ្ចឹងស៊ីមករួចដីក្នុងទៅមានឡានមួយមានផ្ទះមួយមានអីមួយទៅស៊ីមករួចដីក្នុងទៅហើយមានប្រមាណយកមកប្រើការទៅយល់ទេយើងភ្លឺស្វាងហ៎ត្រឹមត្រូវភ្លឺស្វាងហ៎គឺថាហ្គេមលោកគេអត់បានទេណាត្រូវគិតហេតុផលឲ្យច្បាស់លាស់តែច្រឡំអារម្មណ៍បានផងគាត់តែច្រឡំអារម្មណ៍ថាមានខ្លួនជាសត្វភ្លាមទៅប្រោយហើយអញប្រាប់ហើយប្រាប់ទៀតហើយគិតឲ្យឃើញខ្លួនឯងគឺថាឲ្យតែអ្នកអត់បានស្លាប់ធោះសត្វតែមានខ្លួនជាសត្វទាំងអស់ក្នុងអារម្មណ៍យល់ទេអញ្ចឹងមួយឯងគិតមើលទៅបានជួបអ្នកមានបុណ្យហ្នឹងសំណាងហ៎ងាយហ៎8000លានអ្នកអ្នកយល់ធម៌ហ្នឹងបានប៉ុណ្ណឹងយល់ហើយតិចថាយល់ធម៌នៅក្នុងផ្លូវអារម្មណ៍ខោផ្លូវអារម្មណ៍មានអញអញជាសត្វហើយយល់ធម៌ទៅមិនរួចទេមួយឯងត្រូវគិតឲ្យយល់ហ៎ជាហ្គេមតកៈរបស់អារម្មណ៍តាមពិតជាហ្គេមតកៈរបស់វិញ្ញាណប៉ុន្តែវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងជាហ្គេមគិតតកៈរបស់អារម្មណ៍បើក្នុងដំណើរដឹងរបស់វិញ្ញាណហ្នឹងវាសន្មត់អីមួយហើយមានន័យថាអាកន្លែងសន្មត់ហ្នឹងវាអត់គិតយល់យល់ហើយអញ្ចឹងដំណើរការបន្តកតុយគ្នាមកទាំងអស់គឺថាអត់មានអារម្មណ៍យល់ទេយល់ទេវាសន្មត់ត្រង់អញយល់ទេអញនឹងកើតមកពីណានេះវាសន្មត់មួយហើយវាសន្មត់ថាមានអញនឹងកើតមកពីម៉ែអញនឹងហើយយល់ទេអញ្ចឹងវាតរៀននៅសាលាអីថាវាយល់ហើយវាយល់ហើយរៀនអភិធម៌អីថាយល់ហើយយល់ហើយចិត្តចេះតែសឹកអីអីវាអត់យល់ទេព្រោះពីខាងដើមវាគឺហ្គេមតកៈរបស់អារម្មណ៍តែខាងដើមវាអារម្មណ៍នោះគិតអត់យល់ទេវាសន្មត់ពីខាងដើមមកខាងក្រោយទៀតអត់មានយល់ទាំងអស់អារម្មណ៍គិតយល់គឺសម្មាសង្កបៈណាសម្មាសង្កបៈអូសម្មាសង្កបៈណាតើមានលើផ្លូវអារម្មណ៍ខុសនោះអញ្ចឹងទៅរៀននៅសាលានោះរៀនម៉ាត់រៀនវិសិកអីក៏អត់មានអារម្មណ៍យល់ដែរហីខ្ញុំយល់ហើយច្រឡំទេដែលហៅថាអារម្មណ៍យល់គឺអារម្មណ៍ដឹងមានន័យថាវិញ្ញាណនឹងបាត់ស្ពេចគិតទៅដឹងយល់ហើយចောက်បើវាស្ពេចគិតអត់ឃើញអាក្រៃខ្លាច់អញហ្គេមដោះកោមទុកអញ្ញាតអញបើវាគិតអញអត់ឃើញផងរអារម្មណ៍យល់មិនបានអញ្ចឹងបានតរៀនអង់គ្លេសខ្ញុំតរៀនទៅមុខហ៎អត់ដឹងមករួចទេខ្ញុំរកអារម្មណ៍យល់អត់ឃើញហើយដល់ពេលគេរៀនអាចារ្យនោះយល់ហើយលឿនលឿនអញអត់ដឹងមកសោះអញស្ពេចរកស្ពេចរកអញថាមិនមែនអារម្មណ៍អញទេពាក្យអង់គ្លេសពាក្យហ្នឹងមិនមែនអារម្មណ៍អញទេគេថាតលាក់អារម្មណ៍យើងចោលទៅយកអារម្មណ៍របស់អង់គ្លេសនឹងវិញអញថាអត់យកបានអត់យកបានពាក្យអង់គ្លេសមួយមួយអញស្ពេចប្រហែលអាឡៃមនុស្សកូនក្មេងវាស៊ីបាយស៊ីបាយហើយជុំក្បាលកាមមួយក៏ស្ពេចឃើញដែរអញស្ពេចរកគ្រប់អារម្មណ៍យល់ពាក្យរបស់អង់គ្លេសនោះដល់ពេលរកទៅរកវាអត់ឃើញ
រោអត់ឃើញអារម្មណ៍អញណាវាឃើញតែអារម្មណ៍វាហ្នឹងអញគ្មានអារម្មណ៍ហ្នឹងឯងកុំយកពាក្យហ្នឹងមកឲ្យនិយាយអញ្ចឹងបានរៀនអង់គ្លេសទៅមុខឲ្យតែអញនិយាយពាក្យអង់គ្លេសទាំងអស់គឺសុទ្ធតែអារម្មណ៍យល់ហើយមើលពាក្យនៃអារម្មណ៍យល់ហើយមើលពាក្យអញមើលឯងស្ដាប់ឡើងវិញហើយកុំអាចស្ដាប់អង់គ្លេសស្ដាប់ពាក្យខ្មែរអញនិយាយមើលគឺពាក្យអញមុតមកព្រោះជាពាក្យនៃអារម្មណ៍យល់យើងមានស្អីយើងគឺអារម្មណ៍ហ្នឹងឯងបើអារម្មណ៍កំពុងឲ្យយល់ចង់ឲ្យដល់ពេលចង់បានវាស្រេចឡើងម៉ាត់ម៉ាត់យល់ហើយដែលខ្ញុំនិយាយថាហែងកុំចង់ជេរដោយអញនោះតង់ហែងឡើងមិនដល់ទេព្រោះអីព្រោះអារម្មណ៍អញវាអត់អញជាខ្សែអារម្មណ៍សុទ្ធដល់ពេលអញ្ចឹងពេលគិតទៅអារម្មណ៍នឹងកំពុងតែគិតទៅយល់អញ្ចឹងដល់ពេលយល់អញ្ចឹងនិយាយពីនិយាយទៅម៉ាត់ម៉ាត់យល់ហើយហើយកុំយកពាក្យរបស់ហែងនៃអារម្មណ៍ខឹងអារម្មណ៍ផ្សេងពីអញដោយអញស្អប់គណៈបព្វជិជនហ្នឹងហើយដល់ពេលសំរងស៊ីស្អប់គណៈបព្វជិជនដែរចូលគ្នាណាកុំយកពាក្យរបស់ហែងនោះយកមកបោះចូលក្នុងពាក្យរបស់អញអត់បានអញស្ដាប់ទៅអញដឹងភ្លាមមិនអារម្មណ៍អញទេយល់ហើយអារម្មណ៍អញមិនអារម្មណ៍អញទេដោយអាសង្ឃលេងចឹងដូចចគាដូច LP មកកណោតាមពិតវាធ្វើដំណើរទៅរកអាឡៃឈ្នះឆ្នោតហ្នឹងយើងក៏ចង់ឈ្នះឆ្នោតព្រោះយើងឃើញថាវាមិនត្រឹមត្រូវយល់ហើយយើងឃើញថាវាមិនត្រឹមត្រូវហើយបណ្ដាឈ្នះរបស់យើងគឺហេតុផលគឺថាបើប្រជាពលរដ្ឋលើពី 50% បងមួយឈ្នះបើយល់យល់នឹងហេតុផលយល់ហើយឈ្នះទៅយល់ហើយដល់ពេលចគីដល់អាសង្ឃលេងអាសង្ឃអីមិនចង់ទេយល់ហើយវាធ្វើដំណើរទៅវាខ្វែងផ្លូវមួយយើងដោយថាជួបគ្នានៅស្គន់ហ្នឹងវាមកពីណាណោះហើយយើងទៅពីសៀមរាបទៅទៅជួបគ្នាស្គន់ណោះគោលដៅយើងនឹងទៅហ្នឹងប៉ុន្តែយើងហេតុផលណាតលដល់ប្រជាពលរដ្ឋលើពី 50% បងមួយឈ្នះណាគាត់យល់ណាហើយវាអត់ទេវាយកឈ្នះមុនដាក់គោលដៅមិនតន់ហាយល់ទេតន់ហាគឺមួកវាធ្វើមួករួចហើយវាចាប់ដើមកាត់ក្បាលតម្រូវមួកក្បាលហ្នឹងកាត់ក្បាលវាខ្លះកាត់ក្បាលហើយខ្លះយល់ទេហើយចង់ឈប់ធ្វើអត់បានកាត់ក្បាលហើយយល់ទេអាតឹងទៀតហើយផលវាថាខ្ញុំនឹងនាំគេធ្វើនយោបាយខាត់លុយខាត់កាក់គេអស់មកកណោហើយដល់កណ្ដាលផ្លូវហើយឈប់ធ្វើវិញហើយផលទៀតអូអញតអូក្បាលហើយផ្ទះមកធ្វើអញក៏បញ្យល់តាហើយមកចូលរួមធ្វើខ្លួនឯងតាមិនហើយមកបន្តអញទៀតហើយអាស៊ីហេតយល់ហើយអត់ដឹងថាហេតុមកវាតាអញក៏រំយល់តាហើយស្ដាប់ទៅហើយយល់ថាត្រូវដែរហើយចូលធ្វើទៅបើហើយចេះស្ដាប់ហេតុផលហើយបានហើយចូលធ្វើនោះមិនហើយដល់ពេលអញប្រាប់ថាអានឹងហ្គេមទេវាដល់វគ្គវាឈប់ធ្វើនយោបាយហើយហើយស្ដាប់ហេតុផលមើលហើយគិតហេតុផលដែរអញឲ្យនឹងទៅហើយឃើញថាអូវាចង់មែនអញ្ចឹងមិនឈប់ហើយតែហើយអត់ទេអាពួកតណ្ហានអត់ទេបើវាកាត់មួកហើយវាកាត់រូចហើយតម្រូវធ្វើឆ្ញាក់ឆោតធ្វើឆ្ញាក់ឆោតហើយដល់ពេលនេះទៅវាថាមកពីយើងនាំគេធ្វើអើយអញបញ្យល់ហេតុផលហើយហើយគិតថាត្រូវដែរហើយមិនហើយមកធ្វើបើហើយគិតថាត្រូវដែរហើយចេះសាប់ហេតុផលហើយយល់ហើយបើហើយចេះសាប់ហេតុផលហើយអញបញ្យល់ថាហេតុផលថាឥឡូវឈប់ធ្វើហើយព្រោះអញ្ចឹងហើយស្ដាប់ទៀតហ៎តែនេះមិនចឹងទេអញបញ្យល់ហេតុផលថាហេតុអីមិនត្រូវធ្វើយោបាយហ្នឹងដល់ពេលអញបញ្យល់ហេតុផលថាហេតុអីមិនត្រូវឈប់ធ្វើហើយអត់ស្ដាប់ទេមកពីដំបងដៃក៏ហើយអត់ស្ដាប់ដែរហើយមិនអ្នកយល់ទេហើយបំរើតណ្ហាអញទេអញ្ចឹងមិនអាសង្ឃលេងឲ្យវាឈរនៅកំពង់ស្ពឺវាអត់មកជួយឃោសនាយើងឯណាណីទេវាតែឃោសនាតែកំពង់ស្ពឺហ្នឹងឃើញទេ
ឃើញផិនវាណាយល់ទេគឺវាកាត់ក្បាលតម្រូវមួកហ្នឹងគឺថាមួកវាហ្នឹងមានរួចហើយនោះហើយគូលូតមកគឺថាវានិយាយថាព្រោះវាកាត់ក្បាលតម្រូវមួកឲ្យមួកវាមានរួចហើយនោះដល់ពេលអញ្ចឹងវានិយាយថាបងប្អូនយើងទាំងអស់គ្នាជ័យជំនះត្រូវដាក់នៅមុខហើយយើងទាំងអស់គ្នាចែកគ្នាធ្វើទៅយើងទាំងអស់គ្នាមិនទាន់អស់លទ្ធភាពណាយើងមិនទាន់អស់លទ្ធភាពណាយើងងើបទៅធ្វើបន្តិចបន្តិចណាមានពីណាហត់យើងធ្វើទាំងអស់ទៅប្រមូលលុយគ្នាមកធ្វើទៅពូមានធ្វើណាពូមានកាន់លុយណាយើងមិនទាន់អស់លទ្ធភាពទេបងប្អូនអាគូរស់ថាមិនទាន់អស់លទ្ធភាពម៉េចសោះក្រោបីនេះវានិយាយខ្លួនវាតើមើលវានិយាយថាមិនទាន់អស់លទ្ធភាពហ្នឹងណាតើវាគិតពីចិត្តរបស់បងប្អូននឹងយល់អត់អត់មានទេគឺវានិយាយតម្រូវតាមអាមួកវានោះយល់ហើយហើយទៅស្ដាប់មិនទាន់ហីឲ្យតែគិតមកចិត្តយើងហីមិនចង់ផងអានោះនិយាយខុសចិត្តអញអានឹងហើយការក្បាលមើលមួកនោះយល់ហើយគឺថាវាចង់បានលុយលើកស្លាកលើកអីលើកអីដើម្បីឈ្នះណោតវានោះយល់ហើយដូច្នេះវានិយាយតម្រូវមួកវានោះងាប់បណ្ដោយអាគូលូថាហេអស់ហើយអស់លទ្ធភាពហើយសោះក្ដោបីអីយើងទៅមុខទៀតរួចមិនទៅលែងរួចហើយថាថ្ងៃនោះវាត្រូវនឹងមីខ្មៅនោះត្រូវរឿងមីខ្មៅថាកូនកូនអលីភីនឹងចាំមើលតើអញឃើញឲ្យនឹងជួនកាលទៅលើកស្លាកដែរតាមបែងចឹងមហើយអើហើយហើយអញនឹងត្រូវបានគេប្រាប់គេថាប្រជាពលរដ្ឋនៅតាមមូលដ្ឋាននឹងក៏ចង់ធឿនណាហើយបើបានពូទៅលើកស្លាកម្ដងនឹងគ្នាសบายប៉ុណ្ណាទេអញចេះឆ្ងល់ថាអីដូចចម្លែកហ៎អញចូលរួមធ្វើនយោបាយប្រហែលឆ្នាំហើយវាមិនដែលឃើញប្រជាពលរដ្ឋបាក់រឿងលើកស្លាកនឹងសោះហើយវាល្មិចមិនគាត់បាក់រឿងលើកស្លាកហ្នឹងហ៊ីពូឥឡូវប្រជាពលរដ្ឋមិនដូចមុនទេគាត់ទៅកាហាយគាត់ចង់ឈ្នះម្យ៉ាងដែរអើគាត់ទៅលើកស្លាកគេទៅហើយអាកូនកូនលើកស្លាកហ្នឹងវាឃើញឯងទៅហ្នឹងអូប្រហែលដឹងហ៎ប៉ណ្ណាចិត្តងប់ណាមីខ្មៅយ៉ាងណែមីខ្មៅហែលទឹករាប់ដងតែ3ទេ3ត្រឡប់ដល់ពេលប្រហែលថ្ងៃក្រោយមកគេតម្លើងវា10ត្រឡប់អា10ត្រឡប់ហ្នឹងអញឯកភាពតម្លើង10ត្រឡប់ទៅតម្លើងបានថែមួយទឹកញ៉ាំមួយទឹកថ្ងៃមួយហ្នឹងអញមកអញឲ្យមណ្ឌលរសេនៅមាត់ទឹកនោះអញអង្គុយនោះហើយឃើញខ្មៅនៅទីហ្នឹងហើយក្មួយនោះវានិយាយឲ្យហែនៅក្នុង1ហើយ2ហើយ3ហើយវាស្មានតែអញលឺហើយហើយនឹកឃើញថាបើច្រើនពូអត់ព្រមម៉េចពូគាត់ថាឲ្យហើយហើយអញតាំងពី1ទៅគឺបាត់ឈឹងហ្មងដូចគេលួតដូចភ្លើងគេលួតចឹងណាឈឹងអត់នឹកឃើញតិចគេហៅមួយទៅគេនិយាយហ៎មួយទៀតគេនិយាយរហូតប៉ុន្តែអញនឹងវាមិនលឺមិនខ្មៅឡើងដល់14លើផែនការ4ទៅតឡើងពី3មក10ឡើងពី10នេះគឺចង់លៀនដានដល់ឲ្យមុខឡើងខ្មៅប៉ែមកដល់14ដល់ពេលអញសេមួយម្ដុលហ្នឹងមកទឹកហ្នឹងខ្មៅលេងសាបថាអញងាកនឹកឃើញងាកថាហេម៉ានហ្នឹងគេថា14ហើយអា14ងាប់ខ្មៅហើយងាប់បើមកគាត់លើកដៃភ្លាមមានខ្មៅរត់ព្រៃលឿននោះអាណាមកចាប់ខំនេះបាជាពរត់អលីភីអញ្ចឹងគាត់ចាំមើលថាឪថាម៉េចហើយអញហ្នឹងត្រូវបានគេប្រាប់ទៅដល់ពេលយូរទៅអញប្រាប់អញថាអញដឹងនិយាយថាម៉េចនេះអញដឹងសេម៉ិចមកប្រាប់ហ៎សេម៉ិចមកប្រាប់ថាមិនចង់ទេពូនៅតាមមូលដ្ឋានគ្នាចិត្តងាប់ហើយសេម៉ិចថាខ្ញុំនិយាយមួយបងនិយាយឈ្នះ
ឥឡូវខ្ញុំមើលទៅមានយករឿងនឹងមកប្រាប់ពូទេបន្តទៅរួចដល់ពេលទៅអញដឹងអញ្ចឹងអញដឹងយីធ្វើមិនជិះវៃបើសិនណាជានិយាយថាបងប្អូនធ្វើអញ្ចឹងវាដូចបំបាក់មុខវាពេកអញ្ចឹងអញក៏ទៅសេះផុសទៅអញថាពីណារឹងលើកស្រាក់ធំធំមិនស្គាល់អញទេបើប្រឹងលើកស្រាក់ធំធំគឺមិនស្គាល់អញទេចង់ប្រាប់ថាម៉េចចង់ប្រាប់ថាអញអត់មានគ្រប់គ្រងរឿងលើកស្រាក់អញទេអញចង់ឲ្យសញ្ញាទៅកូនកូនអញអញ្ចឹងមែនដូចចិត្តអញ LDP ហ្នឹងគាត់ដាក់ភ្លាមឬថាឪនិយាយថាអាណាឲ្យទៅលើកស្រាក់ធំធំស្គាល់អញទេខ្ញាក់ភ្លាមឈប់លើកភ្លាមហើយអញប្រាប់ថាពួកឯងទាំងអស់គ្នាប្រឹងតែស្រាប់ធေါ်យល់ទៅរឿងជួយជាតិទៅកអញគិតកុំចាំបាច់គិតអញគិតហើយឯងខ្ញុំគិតជាអញទេស្រាប់ធေါ်ឲ្យទៅយល់ទៅអញចេះគិតហើយរឿងជាតិហ្នឹងទៅកអញជួយអូយអាសរឿនកំពុងសោមខឹងអញទៅហ្នឹងថាគេជួយធ្វើទាំងអស់គ្នាធ្វើម្ចាស់ផងហើយអីមកជួយគិតរឿងជាតិហ្នឹងធ្វើតែឯងអាននោះចង់ធ្វើជាវាយខែតកំពុងសោមសត្វអតនហាទៅអស់យល់ហើយអញ្ចឹងបានប្រាប់ថាឲ្យតាណាមានអារម្មណ៍អញជាសត្វអត់ចេះស្ដាប់ហេតុផលទាំងអស់គឺថាវានៅតែងាប់ចង់ធ្វើធំនោះចង់បានចង់ស្អីទៅវាចង់បាននោះអត់ស្ដាប់ហេតុផលបានទេយើងគឺជាវិញ្ញាណវិញ្ញាណគឺត្រូវស្ដាប់ហេតុផលទាំងអស់ចុងហើយយើងគិតមើលយើងគិតពីដំបូងដៃមកមើលយើងគឺជាវិញ្ញាណវិញ្ញាណកាន់អីបានទេវិញ្ញាណមិនមែនសត្វទេវិញ្ញាណអត់មានតួខ្លួនជាសត្វទេវិញ្ញាណជាខ្សែកម្លាំងសុទ្ធហើយប្រែជាដឹងទេខ្សែកម្លាំងសុទ្ធនឹងយកមកប៉ះអីក៏បានដែរអញ្ចឹងវាកាន់អីបានតែទេណាហើយក៏វាអត់មានតួខ្លួនជាសត្វដែរវាអត់មានភ្នែកអត់មានច្រមុះអត់មានបង្កដោអត់ទាំងអស់បង្កដោភ្នែកច្រមុះអីទាំងអស់នៅលើសម្បកទេនៅលើសាលាចតនៈនេះទេវិញ្ញាណប្រើសាលាចតនៈដើម្បីដឹងយល់ទេវាដឹងតាមរន្ធមួយមួយទៅភ្នែកដឹងអីចឹងទៅច្រមុះដឹងនឹងអានោះទៅតាជាដឹងទៅអាប៉ងនុយដឹងអញ្ចឹងទៅប៉ុន្តែប្រាប់ហើយប្រាប់ហើយប្រាប់ទៀតណាគឺថាវិញ្ញាណមានសម្បកចិនិច្ចការយល់ទេវិញ្ញាណមានសម្បកចិនិច្ចការប៉ុន្តែគ្រាន់តែយើងណាយើងជាវិញ្ញាណនេះគិតឲ្យដឹងថាយើងជាស្អីកុំឲ្យច្រឡំបល់ក្នុងអារម្មណ៍យល់ប៉ុន្តែអារម្មណ៍គាត់ត្រូវគឺក្តិចទៅឈឺមែនហ្នឹងណាយល់ទេអារម្មណ៍ពណ៌ត្រូវមួយអារម្មណ៍យល់អារម្មណ៍យល់គឺបញ្ញាយល់ហើយអារម្មណ៍គិតហេតុផលឲ្យយល់អារម្មណ៍យល់កុំឲ្យច្រឡំយល់ហើយពួកច្រឡំលេងហ្គេមគិតហេតុផលកើតគិតហេតុផលទៅអារម្មណ៍មានខ្លួនជាសត្វនោះណាវានៅជន់ហេតុគិតហេតុផលដល់ពេលវាជន់ហេតុទៅវានៅសល់តែផលផលយកធ្វើអីយកធ្វើហេតុយល់ហើយអញ្ចឹងបានអាចសួរថានេះអាពួកមកយកឡាននេះហេតុអីបានហើយមកយកឡានវាជន់ហេតុមកពីពូឲ្យខ្ញុំមកយកអត់ទេអញថាបើហើយចង់បានមកហេតុបើហើយចង់បានហើយមកយកទៅយល់ហើយបើវាប្រាប់ហើយថាឥឡូវខ្ញុំចង់បានហើយខ្ញុំមកយកហើយអញ្ចឹងបន្តទៅបើអញ្ចឹងហើយសួរបើខ្ញុំចង់បានហើយយើងសួរភ្លាមហើយចុះហើយវាល្មិចបានចេះថាចង់បានឡានអញឡានឲ្យតាគេហើយឡានអញណាឡានរបស់គេណាហើយល្មិចបានហើយចេះចង់បានឡានគេដល់ពេលវាមិននិយាយចង់ណាវាថាមកពីពូហេតុមកពីពូឲ្យខ្ញុំមកយកបានឡានហើយមកពីឯងទៀតងាប់ហើយស៊ីហេតុយល់ហើយអាស៊ីហេតុហ្នឹងហើយដែលគិតហាត់ផលបានទៅរួចយល់ហើយមកពីពូហៅខ្ញុំថាទឹកលិចលោកបានខ្ញុំមកអត់ទេមកពីហើយខ្លាញ់ងក់យល់ហើយមកពីពូហៅខ្ញុំធ្វើនយោបាយហេអញគាត់ទៅបញ្យល់តាយល់ហើយទៅជាគេខំប្រឹងបញ្យល់ចង់ងក់ចង់រស់គឺទៅជាគេនឹងខុសទៀតស្លាប់ហេតុផលបានឃើញហ៎អញមិននឹកឃើញថា LDP ល្ងងដល់ប៉ុណ្ណឹងឯងអញថា LDP អាចនិយាយស្ដាប់នេះបាននិយាយហាក់ផលមិននឹកឃើញថាវគ្គធរនឹង LDP ជុំមកកណ្ដោអ្នកមានបុណ្យចុះមករែងយកអ្នកមានសិលណាគឺវិញ្ញាណវិលត្រូវមាក់ដឹងដល់គិតហាក់ផលយល់នឹងអញស្មានថា
អញនាំមកពី LDP នោះមកហើយណាបើឲ្យវាមកតាមគ្នាដូចថាកូនវាចូលម៉ែវាក៏ចិត្តរបស់ឆ្នោតឲ្យទៅអាហ្នឹងអញឃើញលូវាគិតហេតុផលមិនចេញប៉ិនដូចអាសាំងលេងហ្នឹងនេះអាផារីនេះមនុស្សមកកណោប្រធាន LDP នៅតាមខេត្តតាមស្រុកអីមកកណោសាធរយល់ធ្លាក់វគ្គហ្នឹងគឺអត់ចេះសាប់ផងហើយចាំមើលទឹកលិចលោកមកងាប់តតាមហើយវិលវល់ក្នុងវិរវត្តសង្សារទៀតណាក្នុងកលតិសណាក៏ដោយក្បួយត្រូវចាំហើយគិតឲ្យយល់ក្នុងកលតិសណាក៏ដោយគឺថាអត់មានអាណាធ្វើហើយឲ្យទៅនរោបានទេគំថារបបគណៈបពាជាជនកាន់អញ្ចឹងរបបនេះរបបអបិលរបបស្អីក៏ដោយក្នុងកលតិសណាក៏ដោយគឺថាហើយដឹងដល់គិតហេតុផលយល់គឺថាអាណាទៅណាទៅទៅហើយដឹងទៅលើឲ្យតែដឹងទៅគិតហេតុផលយល់អត់មានទូខ្លួនជាសត្វអីយល់ហើយគឺវិញ្ញាណហើយដឹងទៅគិតហេតុផលយល់គឺវិញ្ញាណហើយតែថាដឹងដល់គិតហេតុផលយល់ហ្នឹងគឺតែថាអញមួយមានខ្លួនជាសត្វមួយហើយដឹងទៅគិតហេតុផលយល់អត់ទេឲ្យតែគិតហេតុផលយល់គឺវិញ្ញាណហើយយល់ហើយឲ្យតែវិញ្ញាណហើយគឺហើយរួចខ្លួនណាស់មិនបាច់ចាំពូមកឬពូមិនមកបានជួបប្រពុតឬមិនបានជួបប្រពុតទេគឺថាអត់ទៅក្រមទេជួបប្រពុតឬជួបពូហ្នឹងគឺដោះទៅថេដោះទៅថេមកឯងគិតមើលដោយសារវិញ្ញាណដឹងភាសានោះជាអារម្មណ៍កងទុកទី7ភាសាកងទុកទី6កងទុកទី7ដោយសារវិញ្ញាណនោះដឹងភាសាជាអារម្មណ៍អារម្មណ៍អញកើតលើផ្លូវអារម្មណ៍យល់អារម្មណ៍អញអារម្មណ៍មានខ្លួនជាសត្វកើតលើផ្លូវអារម្មណ៍គឺស្អីគឺតណ្ហាភាសាវេទនាតណ្ហាអាតណ្ហានោះឯងអារម្មណ៍អញជាសត្វនោះអារម្មណ៍មានខ្លួនជាសត្វនោះយល់អត់អារម្មណ៍អញនឹងកើតនៅលើផ្លូវអារម្មណ៍អញ្ចឹងអារម្មណ៍ពណ៌ត្រូវមានអញទៅចោះប៉ុន្តែអារម្មណ៍យល់យើងជាវិញ្ញាណវិញ្ញាណវាបានគិតយល់មានន័យថាវិញ្ញាណវាបានដឹងយល់ហើយដល់វាបានដឹងផ្លូវអារម្មណ៍វាឡើងទៅតណ្ហាយល់ហើយផ្លូវអារម្មណ៍វាគឺភាសាវេទនាហើយឡើងទៅគិតគិតទៅពណ៌ត្រូវអរិយសច្ចៈទី1គឺថាជីវិតហ្នឹងគឺសបកមួយនឹងវិញ្ញាណមួយហើយគិតមើលដឹងរស់ដើម្បីអញមិនទៅហារស់ដើម្បីអញក៏មិនខ្លួនយល់ហើយរស់ដើម្បីអញដូចចាស់មានអារម្មណ៍ថាខ្លួនឯងឈួតយ៉ាងឈួតខ្លួនឯងនឹងគាត់តែនិយាយណាប៉ុន្តែប៉ិតអត់ខ្លួនណាគឺថាខ្លួនឯងនឹងຕົកគ្រាន់តែដើម្បីបំរើមនោសញ្ចេតនាបំរើមនោសញ្ចេតនាត្រូវដឹងណាមិនគិតតែពីឲ្យណាបំរើមនោសញ្ចេតនានឹងវាយផងណាដោយហើយឆ្លាញ់កូនហែងអញ្ចឹងមកវាយអាខូចផងតើមករាយវាផងយល់ហើយមិនគួរទៅឲ្យកូនហែងឲ្យអាណាក៏ឲ្យអាណាក៏ឲ្យមិនចុងទេអារម្មណ៍ត្រូវគិតហេតុផលបើហេតុផលនឹងវាត្រូវវាយវាត្រូវវាយយល់ហើយនឹងឲ្យការងារបំរើមនោសញ្ចេតនានោះមិនមនោសញ្ចេតនានឹងគឺថាដឹងតែពីឲ្យយើងទៅចេះឲ្យអានោះមានអញទេមានខ្លួនជាសត្វទៀតតាមពិតយើងជាវិញ្ញាណអណាខូចបើគិតមើលទៅឃើញខុសតើវាទៅយល់ហើយផ្លូវអារម្មណ៍យើងភាសាវេទនាឲ្យឡើងទៅគិតដើម្បីភាសាវេទនាឡើងទៅគិតបានទាល់តែពលត្រូវអរិយសច្ចៈទី1ពលត្រូវអរិយសច្ចៈទី1ឃើញថាជីវិតរស់នៅដើម្បីខ្លួនឯងមិនឈួតបើអត់មានខ្លួនបងយល់ហើយអីអញឈួតទេអីយល់ហើយរស់នៅដើម្បីខ្លួនឯងឈួតអញ្ចឹងរស់នៅដើម្បីខ្លួនឯងខ្លះរស់នៅដើម្បីគេខ្លះអានោះក៏ឈួតយល់ហើយរស់នៅដើម្បីគេទាំងអស់អារស់នៅដើម្បីខ្លួនឯងស៊ីមួយឆ្អែតដេកមួយខ្នងហ្នឹងមិនមែនដើម្បីខ្លួនឯងទេក្នុងអារម្មណ៍យើងដើម្បីទុកសមោហ្នឹងឲ្យដំណើរការទៅមុខតាទុកសម្រាប់ធ្វើការងារអីដែលភ្នែកអញមើលទៅឃើញតាគួរធ្វើនេះអាហ្នឹងឯងការងារបំរើមនោសញ្ចេតនានោះយល់ហើយបើអត់ការងារនឹងធ្វើទៅតែអរហន្តទៅ
យល់ទេណែហ្គេមគិតហេតុផលអញ្ចឹងហ្គេមគិតហេតុផលបើអត់មានអញផងរស់នៅដើម្បីអញត្រូវដែរគិតហេតុផលយល់ទេហ្គេមគិតហេតុផលគិតឲ្យស្រឡះក្នុងអារម្មណ៍មិនស៊ីបាយមិនមានឡានជិះមានអីមិនដើម្បីអញទេគឺដើម្បីទុកខ្លួននឹងឲ្យវាមានដំណើរការទៅកើតយល់ទេគឺដើម្បីបំរើមនោសញ្ចេតនាមិញនឹងយល់ទេគឺដើម្បីអារម្មណ៍ត្រូវនឹងដែរគ្មានរស់នៅដើម្បីគេខ្លះដើម្បីអញខ្លះទេគឺអត់ទាំងអស់អញនិយាយតាំងពីនៅអលីភីនោះអញថាដូចមនុស្សយន្តនោះសាក់តែថ្មយល់ទេឡានមួយជិះទៅមានផ្ទះមួយនៅទៅមានបាយស៊ីទៅហើយធ្វើការងារបំរើមនោសញ្ចេតនាអញជាគំរូយល់ទេហើយមើលពូជាគំរូអត់ពីប្រពន្ធទៅគឺអញហ្នឹងហើយអញចង់មកអញជាគំរូហើយមើលអញរស់មិនអត់បង្កើតបន្ទុកដើម្បីខ្លួនឯងហើយធ្វើការងារបំរើមនោសញ្ចេតនាអញហ្នឹងហើយរស់នៅត្រូវយល់ទេជារបស់មួយដែលមានវិញ្ញាណហើយហើយលុបលុបក្នុងអារម្មណ៍យល់របស់ហែងជាសត្វចោលសត្វហ្នឹងតាមពិតខ្លាចហែងច្រឡំថាមានខ្លួនគឺជារបស់មួយដែលមានវិញ្ញាណទេអាណាដែលមិនបានស្ដាប់ធោះវាគ្មានបានអារម្មណ៍អញជារបស់មួយដែលមានវិញ្ញាណនោះវាអត់បានអនុមអញ្ចឹងມັນពូនិយាយថាវាគ្មានអាណាដែលមិនយល់ធោះហើយអត់មានអារម្មណ៍អញទេអារម្មណ៍មានខ្លួនជាសត្វនោះពួកអារម្មណ៍មានខ្លួនជាសត្វនោះគឺភាសាវេទនាវេទនាហើយតណ្ហាគឺកើតតាំងពីស្លែកើតតាំងពីស្អីស្អីម៉ូតូគ្នាមកណោះអាមេរិកអាអូស្ត្រាលីអាមូស្លីមអាអ៊ីស្រាអែលអីនោះសត្វអញ្ចឹងទៅអស់អត់មានអាណាយកអារម្មណ៍អញជាសត្វហ្នឹងចេញពីផ្លូវអារម្មណ៍វិញបានក្រៅពីការស្លាប់ធរយល់ទេយល់ទេដើម្បីយកអារម្មណ៍អញហ្នឹងចេញពីក្នុងអារម្មណ៍វិញណាវាទាល់តែស្លាប់ធរយល់យល់ទេគឺថាអារម្មណ៍យល់អារម្មណ៍យល់បងហែងមិនអារម្មណ៍នឹងដឹងអាហែងជាអារម្មណ៍នឹងហែងជាវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជារងយល់ទេវិញ្ញាណនឹងវាដឹងដល់គិតហេតុផលយល់នោះគិតហេតុផលនៅពេលស្លាប់ធរនោះយល់ទេយកអារម្មណ៍អញចេញពីផ្លូវអារម្មណ៍យល់ទេអង្កាពេលវាចូលមិនចូលនឹងកណ្ដាភាសាដឹងជាវេទនាវាចូលផ្លូវអារម្មណ៍អញ្ចឹងយកចេញវិញស្លាប់ធរយល់ទេយល់ទេឧបាទាននៅទេគឺថាក្តិចទៅនៅឈឺចឹងអារម្មណ៍ពណ៌ត្រូវនៅសត្វទេយល់ទេបិណ្ឌអារម្មណ៍យល់អារម្មណ៍យល់ទុកអីទុកលេងហ្គេមគិតហេតុផលបើមហៃបើមហៃគិតឲ្យបានអារម្មណ៍យល់ដឹងថាហៃជាវិញ្ញាណទេហៃមិនគិតហេតុផលបានដូចអាមេរិកកាំងរងថ្ងៃតិចត្រូវអាមេរិកកាំងតិចត្រូវអឺតិចត្រូវចិនតិចត្រូវរុស្ស៊ីត្រូវណាក៏ដែរឲ្យតាបានប្រយោជន៍ទៅវាហើយដោយអាចាមសបូនជាមសុកអីនោះវាថាអាមេរិកកាំងមិនភ្លឺទេគេធ្វើម៉េចឲ្យតាបានប្រយោជន៍គេនោះគេមិនភ្លឺទេអើអនាគតតែម៉េចឲ្យតាបានប្រយោជន៍វានោះភ្លឺហើយព្រោះវាអត់ដឹងថាវាជាវិញ្ញាណយល់ទេមានតាប្រទេសខ្មែរមួយទេកាមុនឌីឥឡូវមានតែខ្មែរទេហើយសំនាងធំណាស់ហាកើតទាន់សម័យអ្នកមានប៉ុនចូលមកភ្លឺម្ដងទៀតនេះយល់ទេបានដឹងថាជាវិញ្ញាណវាផុតវាវត្តសង្សារឡើងវិលរូបប្រែនេះតោះបានណា